Look at data protein near the day Jimmy Carter, the two score tie. Pay look at you playing with Nam, Lukman Pagata, Nangripka, Jimmy Song Sashmo, Rosalynn Smith, and you double wish Nam the day. Pick him some Rosalynn Ripka, Jilum Bong, Ning Tate. Pantai look at the title Sue, Hinet and Pete Maripka, the Knight even P. Kakarash Nam with Pomper Mur size of a Mui. No sock of Naka complain, Rot Georgia. ចិត្តសប្រំឆ្នាំក្រោយមកលោកអតីតប្រធាននាយកដីថាអាក្រមាំងមួយនៃអាពាហ៍ពិពាហ៍យូនឹងជោគជ័យគឺកុំជ្រៀតជ្រែកគ្នាលោកបន្តថាយើងផ្ដល់ឱកាសឲ្យគ្នាជាច្រើនដើម្បីធ្វើកិច្ចការផ្ទាល់ខ្លួនយើងព្យាយាមរកអ្វីដែលយើងចូលចិត្តធ្វើជាមួយគ្នាហើយយើងព្យាយាមផ្ដោតអារម្មណ៍យើងបានជិះស្គីចុះទួលពេលខ្ញុំអាយុ62ឆ្នាំគាត់អាយុ56ឆ្នាំយើងបានមើលបាក់សាបាក់សៃនិងលេងតេនីសនិងស្ទូចត្រីដូច្
Jimmy and Rosalynn Carter have the most successful លោក Jimmy និងលោកស្រី Rosalynn ជាគូស្រករជោគជ័យបំផុតក្នុងប្រវត្តិប្រធានាធិបតីអាមេរិកលោក Arthur អ្នកនៅពុនសភៅឈ្មោះ His very best Jimmy Carter alive ថ្លែងថាលោក Carter ប្រហែលមិនអាចជាប្រធានាធិបតីទេបើគ្មានជំនួយពីលោកស្រី Rosalynn ក្នុងយុទ្ធនាការបោះឆ្នោតប្រធានាធិបតីឆ្នាំ1976លោកស្រី Rosalynn ចេះនយោបាយជាងក្នុងចំណោមអ្នកទាំងពីរWhat if the husband បាទប្តីប្រពន្ធយល់ខុសគ្នាអំពីនយោបាយខ្ញុំគិតថាពួកគេនឹងប្រកែកគ្នាច្រើនចំណែកលោក Carter ថ្លែងថា Luckily Rose and I have agreed most of the time សំណាងល្អ Rosalynn និងខ្ញុំយល់ស្របគ្នាភាគច្រើនជាពិសេសនៅឆ្នាំ1976លោក Arthur ថានេះជាតំណែងប្រវត្តិសាស្ត្រមិនធ្លាប់មានពីមុន Because Jimmy and Rosalynn Carter had such a close personal ដោយសារលោកជីមីនិងលោកស្រី Rosalynn មានទំនាក់ទំនងជិតស្និទ្ធនៅក្នុងអាពាហ៍ពិពាហ៍គឺស្និទ្ធជាងលោក Franklin និង Eleanor ឬលោក Clinton និងលោកស្រី Hillary ទើបលោកស្រីមានឥទ្ធិពលលើការសម្រេចចិត្តរបស់ស្វាមីលោកស្រី Rosalynn Carter ថ្លែងថាខ្ញុំអាចឲ្យយោបល់គាត់ហើយខ្ញុំគិតថាវាបានបង្កើនទំនាក់ទំនងរបស់យើងយើងគោរពគ្នាខ្ញុំគោរពអ្វីដែលគាត់អាចធ្វើបានហើយគាត់គោរពអ្វីដែលខ្ញុំអាចធ្វើបានហើយវាបង្កើតភាពជាដៃគូដ៏អស្ចារ្យចាប់តាំងពីចាក់ចេញពីសិទ្ធិវិមានក្នុងឆ្នាំ1981លោក Carter និងភរិយាបានធ្វើយុទ្ធនាការប្រឆាំងនឹងជំងឺនិងលើកកម្ពស់ប្រជាធិបតេយ្យនៅក្នុងពិភពលោកតាមរយៈមជ្ឈមណ្ឌល Carter ដែលមិនរកកម្រៃថ្មីៗនេះគូស្នេហ៍អាយុជាង90ឆ្នាំនេះចុះខ្សោយសុខភាពហើយនៅជិតផ្ទះនៅក្នុងទីក្រុង Plain រដ្ឋ Georgia ទីដែលពួកគេប្ររពខួបអាពាហ៍ពិពាហ៍75ឆ្នាំជាមួយនឹងសមាជិកគ្រួសារនិងមិត្តភ័ក្តិរាប់រយនាក់លោកស្រី Jill Stockey មិត្តភ័ក្តិគ្រួសារ Carter ថ្លែងថាពួកគាត់អាចរស់នៅគ្រប់ទីកន្លែងក្នុងពិភពលោកប្រធានាធិបតីជាច្រើនបានរើចេញពីផ្ទះប៉ុន្តែគូស្វាមីភរិយានេះមានសុវត្ថិភាពនៅទីនេះយើងថែរក្សាពួកគាត់យើងស្រឡាញ់ពួកគាត់ពួកគាត់ដឹងហើយចូលចិត្តចេញដើរតាមផ្លូវក្នុងក្រុងកំណើតដោយការនៅពីក្មេងទីនេះជាស្រុកកំណើតដែលថ្ងៃណាមួយពួកគាត់នឹងសម្រាប់ជារៀងរហូតនៅកន្លែងបញ្ចុះសពនៅក្បែរស្រះដែលពួកគាត់ចូលចិត្តស្ទូចត្រីពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOA